្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណមេធាវីថាលោកកឹមសុខារក្សាភាពស្ងៀមស្ងាត់ពេលដឹកបណ្ដឹងរំលាយបាក់ទៅដល់ដៃតុលាការកំពូលសហភាពអឺរ៉ុបចេញសេចក្តីថ្លែងការណ៍សម្ដែងការព្រួយបារម្ភចំពោះចំណាត់ការបច្ចុប្បន្នលើបាក់ប្រឆាំងអ្នកខ្លោមើលការបោះឆ្នោតថាពលរដ្ឋចោះឈ្មោះបោះឆ្នោតតិចមកពីបរិយាកាសនយោបាយភ្នាក់ងារអន្តរជាតិគ្រប់គ្រងថាមពលនុយក្លេអ៊ែរថាអ៊ីរ៉ង់គោរពកិច្ចព្រមព្រៀងនុយក្លេអ៊ែរបានត្រឹមត្រូវអាឡម៉ង់កម្រិតចំនួនទទួលជនអន្តរប្រវេសន៍ខណៈអឺរ៉ុបសម្ដែងការអបអរគណៈកម្មាធិការអន្តរជាតិនៃអង្គការកាកបាទក្រហមបានមជ្ឈមណ្ឌលពីកន្លែងរបស់ខ្លួននៅភូមិខាងជើងអាហ្វហ្គានីស្ថាន RFI នៅថ្ងៃច័ន្ទម្សិលមិញក្រុមមេធាវីការពីក្តីលោកកឹមសុខាបានធ្វើដំណើរទៅជួបលោកកឹមសុខានៅឯប៉ុនតនីគាត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំមេធាវីបានកត់សម្គាល់ថាលោកកឹមសុខារក្សាភាពស្ងៀមស្ងាត់ពេលដឹកបណ្ដឹងរំលាយបាក់ទៅដល់ដៃតុលាការកំពូលអេងគីមហុងជូនព័ត៌មាននេះលោកសំសុគមមេធាវីម្នាក់ក្នុងចំណោមមេធាវីការពេក្តីលោកកឹមសុខាទាំង5រូបបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃច័ន្ទថាមេធាវីបានជជែកគ្នាជាមួយលោកកឹមសុខាជុំវិញបណ្ដឹងរំលាយគណបកសង្គ្រោះជាតិដែលបានទៅដល់ដៃតុលាការកាលពីថ្ងៃសុក្រសប្តាហ៍មុននៅក្នុងអំឡុងពេលជជែកនោះប្រធានគណបកសង្គ្រោះជាតិលោកកឹមសុខាគឺបានរក្សាភាពស្ងៀមស្ងាត់ដោយចាត់ទុកថានេះគឺជាសិទ្ធិរបស់ដើមបណ្ដឹងនៅក្នុងការប្តឹងដែលគេដឹងថាក្រសួងមហាផ្ទៃគឺជាម្ចាស់ពាក្យបណ្ដឹងដែលធ្វើទៅតាមសំណើរបស់គណៈបកចំនួន2គឺគណៈបកយុវជនកម្ពុជានិងគណៈបកហ្វុនស៊ីមពេចហើយចំពោះពាក្យបណ្ដឹងរំលាយគណៈបកសង្គ្រោះជាតិនេះដែរក្រុមមេធាវីក៏មិនទាន់ទទួលបានការពឹងពាក់ពីខាងគណៈបកដើម្បីឲ្យពួកគេចូលរួមការពារក្តីនេះដែរនេះបើតាមលោកសំសុគង្គតេតងដំណើរការវិវត្តនៃពាក្យបណ្ដឹងរំលាយគណៈបកសង្គ្រោះជាតិគឺតុលាការកំពូលកំពុងពិនិត្យពាក្យបណ្ដឹងនេះអ្នកនាំពាក្យតុលាការកំពូលលោកមនីជូតបានអង្គថាបណ្ដឹងសុំរំលាយគណៈបកសង្គ្រោះជាតិត្រូវបានកំណត់នៅក្នុងច្បាប់ថ្មីដូច្នេះត្រូវការពេលវេលាពិនិត្យច្បាប់នេះដើម្បីដំណើរការនីតិវិធីដោយឡែកចំពោះសំណុំរឿងក្បត់ជាតិវិញកំពុងស្ថិតនៅក្នុងដៃចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញដែលមេធាវីបានដាក់ជូនកាលពីខែកញ្ញាដើម្បីសុំឲ្យមានការដោះលែងនិងលើកលែងការចោទប្រកាន់មកលើលោកកឹមសុខាចំណែកក្រុមមេធាវីវិញអ្វីដែលពួកគេកំពុងធ្វើនាពេលនេះគឺស្វែងរកវីដេអូឃ្លីបពេញរបស់កម្មសុខាថ្លៃនៅក្នុងប្រទេសអូស្ត្រាលីដែលមានរយៈពេល7 2ម៉ោងដើម្បីយកមកចងក្រងចេញជាឯកសារហើយរក្សាទុកជាភស្តុតាងនៅក្នុងការតតាំងក្តីរហូតមកទល់នឹងពេលនេះមេធាវីនៅតែអះអាងថាវីដេអូឃ្លីបដែលកំពុងបន្តចែកផ្សាយរាល់ថ្ងៃនេះមិនអាចជាមូលដ្ឋានគ្រឹះចោទលោកកម្មសុខាពីបទក្បត់ជាតិបានទេសហភាពអឺរ៉ុប EU តាមរយៈប្រតិភូរបស់ខ្លួនប្រចាំកម្ពុជាបានសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពនយោបាយនៅកម្ពុជានាពេលបច្ចុប្បន្ននេះនៅក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយចុះថ្ងៃទី9តុលាសហភាពអឺរ៉ុបបានស្នើសុំរដ្ឋាភិបាលកម្ពុជាពិចារណាឲ្យបានច្បាស់នៅចំណាត់ការរបស់ខ្លួនលើបកប្រឆាំងបើតាមសេចក្តីថ្លែងការណ៍ដដែលសហភាពអឺរ៉ុបបានលើកឡើងថាចំណាត់ការរបស់អាញាធរកម្ពុជាដើម្បីស្វែងរកការរំលាយបកប្រឆាំងធំជាងគេនៅកម្ពុជានាំឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងហើយការដកចេញពីឆាកនយោបាយបង្ខំនៅបដិឆ្នះសម្លេងឆ្នោតជាង 40% នៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីពេលថ្មីៗកន្លងទៅនេះគឺប៉ះពាល់យ៉ាងខ្លាំងដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងធ្វើឲ្យបាត់បង់ការជឿទុកចិត្តលើដំណើរការបោះឆ្នោតនាពេលបច្ចុប្បន្នកត្រឹមថ្ងៃទី9ខែតុលាគឺនៅសល់តែ31ថ្ងៃទៀតប៉ុណ្ណោះការចូលឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017និងការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតឆ្នាំ2016នឹងត្រូវបញ្ចប់ប៉ុន្តែចំនួនអ្នកមកចូលឈ្មោះបោះឆ្នោតថ្មីទើបតែបានជាង30ម៉ឺននាក់ប៉ុណ្ណោះខណៈចំនួនអ្នកមិនមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតមានរហូតដល់ជាង1លាននាក់អង្គការឃ្លាំមើលការបោះឆ្នោតនិយាយថាការដែលពលរដ្ឋទៅចូលឈ្មោះតិចមកពីបរិយាកាសនយោបាយតែគោចុបបដិសេធការលើកឡើងនេះអង្គបន្ថនលម្អិតព័ត៌មាននេះនយោបាយប្រតិបត្តិនៃគណៈកម្មាធិការអភិក្រិតនិងយុតិធធដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថា Netflix លោកសំគុណធីមីអះអាងថាលោកមានការព្រួយបារម្ភចំពោះចំនួនអ្នកចុះឈ្មោះបោះឆ្នោតបានតិចនៅឡើយនេះបញ្ហានេះត្រូវបានលោកសំគុណធីមីយល់ថាបណ្ដាលមកពីព្រឹត្តិការណ៍នយោបាយនៅពេលថ្មីៗនេះព្រឹត្តិការណ៍នយោបាយកម្ពុជាបច្ចុប្បន្នត្រូវបានអ្នកតាមដានស្ថានភាពនយោបាយនានាមើលឃើញថាបានឡើងកម្ដៅខ្លាំងគណៈការបោះឆ្នោតជ្រើសរើសសមាជិកសភានីតិកាលទី6នៅសល់ពេល1ឆ្នាំទៀតក៏ប៉ុន្តែអ្នកនាំពាក្យគូជោបលោកហងពុទ្ធាមានប្រសាសន៍ថាការដែលចំនួនអ្នកចុះឈ្មោះបោះឆ្នោតបានតិចដោយសារពលរដ្ឋដែលអត់ទាន់ចុះឈ្មោះបោះឆ្នោតភាគច្រើនគឺនៅក្រៅប្រទេសហើយពលរដ្ឋមួយចំនួនទៀតលោកថាអាចពួកគេរងចាំរហូតដល់ថ្ងៃចិត្តបិទបញ្ចប់ទើបសម្រាប់ទៅចុះឈ្មោះបោះឆ្នោតនេះជាបទពិសោធន៍កន្លងមក
ក្នុងបរិបទចំនួនអ្នកចុះឈ្មោះបោះឆ្នោតមានចំនួនតិចជាងការរំពឹងទុកនេះ គូជបបានស្នើឲ្យភាគីអន្តរជាតិជួយជាថវិកាសម្រាប់ផ្សព្វផ្សាយដើម្បីទាក់ទាញពលរដ្ឋឲ្យទៅចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនហើយសហគមន៍អន្តរជាតិបានសន្យាផ្តល់ជំនួយដើម្បីជំរុញពលរដ្ឋខ្មែរឲ្យទៅចុះឈ្មោះបោះឆ្នោតតាមទិន្នន័យរបស់គូជបគឺមានពលរដ្ឋខ្មែរដែលទើបគ្រប់អាយុបោះឆ្នោត15ឆ្នាំនិងអ្នកត្រូវបានផ្លាស់ប្តូរទីលំនៅហើយត្រូវទៅចុះឈ្មោះបោះឆ្នោតថ្មីមានរហូតដល់1លានជាង600,000នាក់នៅ
ើមតាំងពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃម្សិលមិញគឺមានអ្នកចុះឈ្មោះបោះឆ្នោតថ្មីបានជាង300,000នាក់ពលគឺស្មើនឹងជាង 20%លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើទំព័រ Facebook នារសៀលថ្ងៃទី9តុល្លារបានប្រកាសថាក្រុមហ៊ុនសុខាអូតែលស្ម័គ្រចិត្តឈប់យកថ្លៃលក់សម្បត្តិចូលឧទ្យានជាតិព្រះមុនីវង្សបូកគោនិងរមណីយដ្ឋានបូកគោចាប់ពីថ្ងៃទី15ខែតុល្លារតទៅលោកនាយករដ្ឋមន្ត្រីក៏បានលើកឡើងថាការឈប់លក់សម្បត្តិយកថ្លៃចូលឧទ្យានជាតិនេះនឹងជួយសម្រួលដល់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរទាំងអស់បានឡើងទៅទស្សនាកម្សាន្តនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រជាពិសេសបានទស្សនាទេសភាពដ៏ស្រស់ត្រកាលនិងសាមញ្ញរំនិងស្វែងយល់អំពីប្រភេទសត្វនិងរុក្ខជាតិដ៏មានតម្លៃដែលមាននៅក្នុងតំបន់អូសានជាតិនេះកម្ពុជានឹងទទួលរងនូវប្រព័ន្ធសម្ពាធទាបនៅភាគខាងជើងដែលធ្វើឲ្យភ្លៀងធ្លាក់នៅទូទាំងប្រទេសចាប់ពីថ្ងៃទី13ដល់ថ្ងៃទី22ខែតុលាខាងមុខនេះនេះបើតាមការព្យាករណ៍របស់ក្រសួងធនធានទឹកកាលពីថ្ងៃសមិញតាមការព្យាករណ៍រាជធានីនិងខេត្តជាច្រើនរបស់កម្ពុជាអាចប្រឈមនឹងចំនួនទឹកភ្លៀងចំណែកទឹកទន្លេក៏នឹងហក់ឡើងជាថ្មីផងដែរធនាគារពិភពលោកកាលពីថ្ងៃសំបញ្បានចេញផ្សាយរបាយការណ៍មួយដែលមានចំណងជើងថាចំណាក់សុខដើម្បីស្វែងរកឱកាសជំនះរបាំងដើម្បីបំលាស់ទីពលកម្មនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានរកឃើញថាកម្ពុជាគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសបញ្ជូនពលករចំណាក់សុខទៅកាន់ប្រទេសច្រើនជាងគេចំណាក់សុខទាំងនោះភាគច្រើនស្ថិតក្រោមរូបភាពជនចំណាក់សុខដែលមានជំនាញទាបនិងច្រើនតែគ្មានឯកសារត្រឹមត្រូវស្វែងរកការងារដែលមានប្រាក់ខែខ្ពស់នៅក្នុងវិស័យសំណង់ដាំដុះនិងការបម្រើតាមផ្ទះលោកហេងរតនានាយកមជ្ឈមណ្ឌលសកម្មភាពបំចាត់មានកម្ពុជាហៅកថាស៊ីម៉ាក់បានបញ្ជាក់ថាការរករកគ្រាប់បែកទម្លាក់ពីយន្តហោះជាប្រភេទអាវុធគីមីនៅក្នុងបរិវេណសាលាបឋមសិក្សានៅវត្តគូគីស្រុករមៀហៃខេត្តស្វាយរៀងកាលពីថ្ងៃសមិញត្រូវបានបញ្ចប់ហើយដោយរកឃើញតែមួយគ្រាប់ប៉ុណ្ណោះលោកហេងរតនាបន្តថាគ្រាប់បែកដែលនៅសេសសល់អាចស្ថិតនៅក្រោមអាគារសាលាឆាន់និងអាគារមួយចំនួនទៀតព្រោះក្រោយសង្គ្រាមទីវត្តអារាមនេះបានសាងសង់សំណង់មួយចំនួនដូចជាសាលាឆាន់សាលាបឋមសិក្សាចំនួន2ខ្នងនិងអាគារមួយចំនួនទៀតលោកថាកងទ័ពនៃកម្លាំងអាជ្ញាធរជាតិគីមីនិងកម្លាំងស៊ីម៉ាក់បានប្រឹងប្រែងរករកខាងក្រៅអាគារអស់ហើយក៏ប៉ុន្តែអាជ្ញាធរមិនអាចកំទេចអាគារទាំងនោះចោលបានទេនៅក្នុងបដិបត្តិការនេះនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់តាស៊ីម៉ាក់ថាកម្លាំងទាំងពីរអង្គភាពរករកឃើញកន្លែងមានគ្រាប់បែកជាអាវុធគីមីដូចគ្នានេះចំនួន7កន្លែងថ្មីទៀតស្ថិតក្នុងឃុំគូគីដែលរួមទាំងមួយកន្លែងបានបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋចំនួនជាង10នាក់យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប៉ុន្មានថ្ងៃចុងក្រោយនេះរដ្ឋាភិបាលអាមេរិកកាន់តែបង្ហាញសញ្ញាអវិជ្ជមានស្ដីពីកិច្ចព្រមព្រៀងគ្រប់គ្រងកម្មវិធីនុយក្លេអ៊ីរ៉ង់លោកដូណាល់ត្រាំបានគំរាមថាលោកអាចនឹងឆ្លើយនៅមុខសភាអាមេរិកថាអ៊ីរ៉ង់មិនបានគោរពស្មារតីរបស់កិច្ចព្រមព្រៀងនេះទេតែយ៉ាងណាលោកប្រធានភ្នាក់ងារអន្តរជាតិគ្រប់គ្រងធម៌ពលនុយក្លេអ៊ីរ៉ង់ដែលជាអ្នកខ្លំមើលការគោរពកាតព្វកិច្ចរបស់អ៊ីរ៉ង់បានអះអាងនៅថ្ងៃច័ន្ទទី9តុលាថាអ៊ីរ៉ង់បានគោរពកិច្ចព្រមព្រៀងដោយត្រឹមត្រូវបំផុតសូមស្ដាប់មកពីសិថ្លែងពីទីក្រុងរ៉ូមក្នុងឱកាសបើកសន្និសីទមួយស្តីពីការលុបបំបាត់អាវុធនុយក្លេអ៊ែរលោកយូគីយ៉ាអាម៉ាណូប្រធានភ្នាក់ងារអន្តរជាតិគ្រប់គ្រងកម្មវិធីនុយក្លេអ៊ែរហៅកាត់ថា IAEA បានបញ្ជាក់យ៉ាងច្បាស់ថាអ៊ីរ៉ង់បានគោរពកាតព្វកិច្ចខ្លួនដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងគ្រប់គ្រងកម្មវិធីនុយក្លេអ៊ែរបានយ៉ាងខ្ជាប់ខ្ជួនដូចគ្នាដែរលោកស្រី Federica Mogherini ប្រធានទទួលបន្ទុកកិច្ចការអន្តរជាតិរបស់សហភាពអឺរ៉ុបបានអះអាងថាការត្រួតពិនិត្យស្តីពីការគោរពកាតព្វកិច្ចរបស់អ៊ីរ៉ង់ដែលកំណត់ក្នុងកិច្ចព្រមព្រៀងដែលចុះហត្ថលេខាកាលពីខែកក្កដាឆ្នាំ2015នោះគឺគេបានធ្វើចំនួនដល់ទៅ8ដងរួចមកហើយហើយរាល់ដងគឺក្រុមការងារបានសន្និដ្ឋានព្រមគ្នាថាអ៊ីរ៉ង់បានគោរពទៅតាមកិច្ចសន្យាបានយ៉ាងត្រឹមត្រូវលោកស្រីបានអំពាវនាវថាវាល្មមដល់ពេលហើយដែលគ្រប់ភាគីត្រូវបើកទំព័រថ្មីឈានដើរទៅមុខសហការជាមួយអ៊ីរ៉ង់ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចជានេះទៅទៀតជាមួយនឹងការគំរាមកំហែងរបស់កូរ៉េខាងជើងគឺគេមិនត្រូវមកចងចិត្តបង្កើតសត្រូវជាមួយអ៊ីរ៉ង់បន្ថែមមួយទៀតនោះទេសូមបញ្ជាក់ថាកិច្ចព្រមព្រៀងដែលមានរដ្ឋាភិបាលលោកអូបាម៉ាជាហត្ថលេខីដែរនោះត្រូវបានលោកដូណាល់ត្រាំរិះគន់ជាប្រចាំថ្មីៗនេះលោកដូណាល់ត្រាំបាននិយាយអះអាងថាអ៊ីរ៉ង់ជាប្រទេសយូគងបាតផ្សាហើយមិនបានគោរពស្មារតីនៃកិច្ចព្រមព្រៀងនេះទេដូច្នេះសហរដ្ឋអាមេរិកនឹងមិនដកទណ្ឌកម្មសេដ្ឋកិច្ចចេញពីអ៊ីរ៉ង់ឡើយយោងទៅតាមច្បាប់
លោកដូណាល់ត្រាំត្រូវចូលទៅមុខសភារៀងរាល់3ខែម្ដងដើម្បីធ្វើបទបង្ហាញប្រាប់ពីការគោរពកាតព្វកិច្ចរបស់អ៊ីរ៉ង់ក្នុងឱកាសនោះលោកប្រធានាធិបតីអាមេរិកត្រូវឆ្លើយថាតើអ៊ីរ៉ង់បានគោរពឬមិនគោរព បើតាមការស្មានលោកដូណាល់ត្រាំអាចនឹងឆ្លើយថាអ៊ីរ៉ង់មិនបានគោរពទេដែលការនេះគឺលោកដូណាល់ត្រាំអាចប្រគល់ទូនីតិទៅសភាអាមេរិកដែលត្រូវសម្រេចថាដករឺមិនដកទណ្ឌកម្មជាច្រើនលើកច្រើនសារលោកដូណាល់ត្រាំតែងតែនិយាយថាកិច្ចព្រមព្រៀងនេះគ្មានបានការហើយលោកនឹងហែកវាចោលតែបើតាមការវិភាគគោលជំហររឿងទៅទឹងស្អប់អ៊ីរ៉ង់របស់លោកដូណាល់ត្រាំដោយមិនស្ដាប់ហេតុផលរបស់អ្នកជំនាញខាងអាយអានេះគឺដោយសារលោកដូណាល់ត្រាំចង់បំពេ
ក្នុងមួយឆ្នាំគណៈកម្មការអឺរ៉ុបបានសម្ដែងការអបអរចាត់ទុកសេចក្តីសម្រេចរបស់អាល្លឺម៉ង់ថាជាទស្សនវិស័យវិជ្ជមានប៉ុន្តែអឺរ៉ុបមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់ថាតើកំណត់តួលេខទទួលជនភៀសខ្លួនដើម្បីដោះស្រាយនយោបាយផ្ទៃក្នុងប្រទេសជាទង្វើសមស្របឬយ៉ាងណានោះទេសូមស្ដាប់អ៊ីងសុកមិញ ការកំណត់ចំនួនជនភៀសខ្លួនត្រឹមមួយម៉ឺនអ្នកក្នុងមួយឆ្នាំគឺជាលទ្ធផលនៃកិច្ចព្រមព្រៀងរវាងគណៈបកអភិរក្សនិយមរបស់លោកស្រីអង់គ្លាម៉ាកែលនិងសម្ព័ន្ធមិត្តអ្នកបរិស្ថាននិងសេរីនិយមដែលត្រូវមកចាប់ដៃបង្កើតរដ្ឋាភិបាលចម្រុះរួមគ្នាក៏ប៉ុន្តែនេះគឺជាទស្សនវិស័យដ៏ល្អសម្រាប់គណៈកម្មការអឺរ៉ុបអាល្លឺម៉ង់បានផ្ដល់សញ្ញាដល់វិជ្ជមានបំផុត ពីព្រោះប្រទេសនេះបានទទួលជនភៀសខ្លួនជាង1,000,000នាក់ស្រាប់ទៅហើយហើយបានបង្ហាញជំហរបន្តទទួលជនភៀសខ្លួនដល់ទៅ20,000នាក់បន្ថែមទៀតជារៀងរាល់ឆ្នាំតើមិនឲ្យសរសើរម្តេចបាននេះគឺជាចម្លើយរបស់អ្នកនាំពាក្យសហភាពអឺរ៉ុបដែលបដិសេធមិនធ្វើអត្ថាធិប្បាយទេជុំវិញភាពស្របច្បាប់នៃការកំណត់បរិមាណទទួលជនភៀសខ្លួនរបស់អាល្លឺម៉ង់នេះសម្រាប់គណៈកម្មការអឺរ៉ុបតួលេខនេះមិនមែន ជាសេចក្តីសម្រេចរបស់រដ្ឋាភិបាលឡើយវាគ្រាន់តែជាកិច្ចព្រមព្រៀងនយោបាយឈ្មោះទៅការបង្កើតរដ្ឋាភិបាលតែប៉ុណ្ណោះដូច្នេះគេមិនអាចបរិយាយអ្វីឲ្យច្រើនជាងនេះទេតាំងតែពីដើមមកអាល្លឺម៉ង់តែងតែដើរតួនាទីជួរមុខក្នុងចំណាត់ការលើវិបត្តិជនភៀសខ្លួននិងក្នុងការស្វែងរកដំណោះស្រាយអឺរ៉ុបស្តីអំពីបញ្ហាអន្តរប្រវេសន៍សូមបញ្ជាក់ថាពីសប្តាហ៍ក្រោយជោគជ័យដ៏ប្រផុតប្រផុយរបស់គណៈបកគ្រិស្តសាសនាប
ប៉ាសេរីនិយមនិងអ្នកបរិស្ថានតែងតែបរិហារតាំងតែពីជាងពីឆ្នាំមកហើយនយោបាយទទួលជន់ភៀសខ្លួនរបស់អាឡឺម៉ង់និងបានយកបញ្ហានេះមកធ្វើជាលក្ខខណ្ឌស្នូលនៃការចរចាបង្ការរដ្ឋាភិបាលថ្មីថ្មីមកលោកស្រីសុខចិត្តកំណត់បរិមាណទទួលជន់ភៀសខ្លួនមែនក៏ប៉ុន្តែជំហរដាច់ខាតរបស់លោកស្រីក្នុងការការពារ ពួកគេត្រូវបានរក្សាដោយសភាអាចផ្លាស់ប្តូរទៅតាមសភាពការជាក់ស្ដែងនិងគ្មានទេការបញ្ជូនត្រឡប់ទៅព្រំដែនវិញគ្រប់ជនភៀសខ្លួនសុទ្ធតែមានលទ្ធភាពសុំសិទ្ធិជ្រកកោនហើយជាសិទ្ធិដែលកំណត់ដោយរដ្ឋធម្មនុញ្ញនិងគ្មានការកំណត់ចំនួនទេក្នុងករណីនេះ គណៈកម្មាធិការអន្តរជាតិនៃអង្គការកាកបាទក្រហមទទួលដំណឹងនៅថ្ងៃច័ន្ទម្សិលមិញអំពីការកាត់បន្ថយនៃសកម្មភាពរបស់ខ្លួននៅអាហ្វហ្គានីស្ថាននិងការជម្លៀសចេញពីភៀសខាងជើងនៅប្រទេសនេះបន្ទាប់ពីបានទទួលរងនឹងការវាយប្រហារធំៗចំនួន3លើកនេះអំឡុងប្រមូលខែចុងក្រោយនេះដែលបានបណ្ដាលឲ្យស្លាប់បុគ្គលិករបស់ខ្លួនចំនួន7នាក់នួយបានដាច់ជូនព័ត៌មានពីស្ដាង គឺអ្នកកាត់សាយ៉ាបនិងគុនឌូភៀសខាងជើងប្រទេសអាហ្វហ្គានីស្ថានីហើយដែលអង្គការកាកបាទក្រហមអន្តរជាតិ CECA បានសម្រេចចិត្តបិទទ្វារទីតាំងរបស់ខ្លួនចំនួន2ក្នុងចំណោមមជ្ឈមណ្ឌលផ្សេងផ្សេងទៀតរបស់ខ្លួនប៉ុន្មានខែចុងក្រោយនេះអង្គការកាកបាទក្រហមនៅអាហ្វហ្គានីស្ថានបានទទួលរងនូវហេតុការណ៍មួយចំនួនដូចជាការចាប់ជំរិតបុគ្គលិកធ្វើការរបស់ខ្លួនម្នាក់កាលពីខែធ្នូឆ្នាំ2016ឬក៏អំពើឃាតកម្មប្រឆាំងល
ជំងឺរូបផ្សេងទៀតកាលពីខែកុម្ភៈឆ្នាំ2017យ៉ាងទៀតកាលពីថ្ងៃទី
គឺជាហេតុការណ៍មួយដែលគួរឲ្យតក់ស្លុតខ្លាំងណាស់យ៉ាងទៀតស្ថានភាពសន្តិសុខនៅអាហ្វហ្គានីស្ថាននេះក៏បានក្លាយទៅជាបញ្ហាដ៏ស្មុគស្មាញខ្លាំងណាស់ដែរពីព្រោះឥឡូវនេះតំបន់ដែលមានភាពស្របិសិពលមិនច្បាស់លាស់ក៏កាន់តែមានចំនួនច្រើនជាងក្នុងអតីតកាលកត្តានេះហើយបានប៉ះពាល់យ៉ាងខ្លាំងដល់សមត្ថភាពរបស់ពួកយើងនៅក្នុងការវាយតម្លៃនៅលើស្ថានភាពសន្តិសុខនៅក្នុងតំបន់ខ្លះៗ រីឯបញ្ហាចំនួនក៏នៅតែមានបន្តនៅក្នុងអាហ្វហ្គានីស្ថានចំណែកឯបទឧក្រិដ្ឋវិញក៏កាន់តែកាន់ខ្លាំងដែរនេះជាការគូបញ្ជារបស់អ្នកតំណាងសេអ៊ីសអែលនៅអាហ្វហ្គានីស្ថានយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសភូមាទុកជនភៀសខ្លួនរ៉ូហីញ៉ាមកគ្រឹះនៅធ្វើដំណើរទៅកាន់បង់ក្លាដេសបានលេចកាលពីថ្ងៃអាទិត្យហើយបណ្ដាលឲ្យស្លាប់យ៉ាងតិច12នាក់និងមនុស្សរាប់សិបនាក់ទៀតបានបាត់ខ្លួនជញ្ជិ
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះខ្ញុំបន្តនឹងចោទសួរថាហេតុអ្វីបានជាអង្គការសង្គមស៊ីវិលក្នុងស្រុកមិនចេញសេចក្តីថ្លែងការណ៍ករណីលោកកឹមសុខាក្រោយមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលមុំពិសីនិងមានបទអន្តរាគមអំពីឆេហ្គាវ៉ារ៉ានេះមករូបនៃបដិវត្តសង្គមនិយមខ្លាយជាកម្មវិធីពាណិជ្ជកម្មក្នុងយុគសម័យសកលភាវូបនីយកម្មនាទីទស្សនៈសាព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដល់ខ្ញុំដោយញឹមបន្ថននឹងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនឹងបានស្ដាប់នាទីជីវិតជោគជ័យព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអរិយាពេលជាមួយខែហើយដែលលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានអាជ្ញាធររដ្ឋាភិបាលចាប់ខ្លួននៅពាក់កណ្ដាលអាត្រាដោយចាត់ប្រកាសពីបទក្បត់ជាតិប៉ុន្តែមកទល់ពេលនេះគេនៅមិនទាន់ឃើញមានអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យដោះលែងប្រធានគណៈបក្សប្រឆាំងរូបនេះទេក្រៅតែពីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនិងអង្គការឃ្លាំមើលបរិស្ថានពិភពលោកតាមមូលហេតុអ្វីបានជាអង្គការសង្គមស៊ីវិលក្នុងស្រុកមិនចេញសេចក្តីថ្លែងការណ៍ករណីលោកកឹមសុខាសូមស្ដាប់អង្គបន្ទាន់ដោយតទៅលោកសំគុណធីមីនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ថាណិចហ្វិចលើកឡើងអំពីមូលហេតុដែលអង្គការសង្គមស៊ីវិលនៅកម្ពុជាមិនបានចេញសេចក្តីថ្លែងការណ៍ទាក់ទងនឹងការចាប់ខ្លួនលោកកឹមសុខាបាទតាមពិតទៅអង្គការអន្តរជាតិធំៗវិញលោកបានចេញហើយសេចក្តីថ្លែងការណ៍ការចាប់ខ្លួនលោកកឹមសុខាណាបាទប៉ុន្តែអង្គការក្នុងស្រុកយើងអត់ទាន់បានជួបប្រជុំគ្នានៅពេលណាមួយចាំយើងជជែកគ្នាតើយើងបញ្ជាក់ពីចំហរបស់អ្នកគ្នាតើគួរនឹងចេញឬក៏មិនចេញណាតែពេលនេះយើងអត់ទាន់បានជួបគ្នាទេដោយសារអង្គការមួយចំនួនគាត់ជាប់បេសកកម្មក្រៅប្រទេសណាបាទគាត់ជាប់រវល់ដូច្នេះយើងគ្រោងថាយើងនឹងជួបគ្នានៅពេលណាពួកគាត់ត្រឡប់មកវិញអីចឹងទៅជួបគ្នាយើងនឹងប្រជុំហើយយើងចែកគ្នាពីរឿងនឹងដែរថាយើងជួបគ្នាយ៉ាងម៉េចដែរណាយើងទាំងអស់គ្នាហ្នឹងណាបាទនាយកអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យដែលជាអង្គការមួយតែងតែចូលរួមចេញសេចក្តីថ្លែងការណ៍នានាទាក់ទងទៅនឹងព្រឹត្តិការណ៍នៅក្នុងសង្គមកម្ពុជានោះមិនថែមថាតែរហូតដល់ពេលនេះយើងមិនបានច្បាស់ថាសង្គមរបស់ទាំងអស់ហ្នឹងគេនឹងសម្រេចចិត្តយ៉ាងណាណាគឺថាអាចតែមានចំហខុសគ្នាទាំងទៅហើយអ្នកខ្លះគេបារម្ភថាសេចក្តីថ្លែងការណ៍នឹងមានចំណុចនយោបាយពេលវេលានេះគឺពេលវេលាមួយដែលគេហៅថាអ្វីមើលទៅងាយនឹងត្រូវបានគេភ្ជាប់មករឿងនយោបាយហ្នឹងសម្រាប់លោកសុកអេសានវិញជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាការដែលអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាមិនបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យដោះលែងលោកកឹមសុខាដោយសាររដ្ឋាភិបាលកម្ពុជាមានភស្តុតាងគ្រប់គ្រាន់នៅលើសំណុំរឿងនេះខ្ញុំយល់ថាកម្មិយឯកឧត្តមកឹមសុខានឹងវាមានឯកសារច្បាស់លាស់រឹងមាំថាជាការបោះបន្ទុកទៅលើខ្លួនគាត់ហើយក្នុងការដែលប្រឈមមុខនឹងមានត្រា443នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាអញ្ចឹងខ្ញុំយល់ថាបណ្ដាអង្គការនៅក្នុងប្រទេសនេះក៏លោកយល់ដូចគ្នាដែរអញ្ចឹងនេះគ្មានអីទៅប្រតិកម្មទេពីព្រោះបើកណាប្រតិកម្មវាហាក់ដូចជាប្រឆាំងច្បាប់ហើយនឹងគឺត្រូវរើជាមួយនឹងអ្នកប្រព្រឹត្តល្មើសច្បាប់បាទពីមកខាងក្រៅដូច Global Witness ហើយនឹង Human Rights Watch ខ្ញុំយល់ថាអត់ស្ដាប់បានពីការកម្ពុជាតរលការមានមតិរបស់គាត់មិនបានស្វាគមន៍ទៅនឹងថាភាពសង្គមកម្ពុជាទេបាទ
ប៉ុន្តែលោកសុនឆៃអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិមានប្រសាសន៍ថាការដែលសង្គមស៊ីវិលនៅកម្ពុជាមិនបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យដោះលែងលោកកឹមសុខាលោកថាមកពីខ្លាចការគំរាមកំហែង ยังดังนั้นจากในขนมทานละพีเราตั้งแต่นี้เรียนเป็นเมย์ปักบอลแต่ขณะปักสุขเสียเตอร์ปักบอลแต่ตอนกุมซีเวลคือเงียนปัญหาจิตใจแต่ตัวกุมซีเวลบ้าหนึ่งคนเป็นเจ้ามาเตะบอกเก๋ชนะเข้มท้าวีจะสลายง่ายอยู่เอาไว้แต่ปฏิกรรมในครั้งจบติดตัวอย่างกิโลชาการไทยคลาดทำให้ยืนโยธาการบังคับปีการเตรียมตีเนียนีที่ทักกุมอันตรายเจ็ดหนึ่งปวดขมายในกลายประเทศนู้นที่หาดูจีนบ้านชอบเป็นจัง ฟองได้เลยในระบบไว้แต่บริษัทมาเรียนการบริหารบัญชีอังกฤษในความคาดหรือเปล่าที่เรียนการบริหารบัญชีอังกฤษ ช่วงนามวยยังใจเนี่ยปล่อยอยู่บอลข้างในสามนาไฮดีที่เบอร์เซนเกียร์รัฐบาลเพื่อเอาไว้มวยในกระทำเป็นเมียนพยาวิชรามสำหรับสังคมที่การเปลี่ยนมวยในเมียนกาซาโตเป็นสังคมสังคมแต่งมวยก็ยังเมียนกลับมายังก็เมียนกาซาโตนะเหมือนแมนแต่พอสมดาวต่อเลยแต่เรื่องการในจับบอลกับมือคาดิ้นนะไอ้ถึงมือเคยสักทีในสังคมที่วันอันเจโอได้นั่ง ก็ยังมันได้ตัวหนึ่งยิ่งถ้าเราทำมาถูกไอ้ข้อของอะไรนะว่าเรื่องยิ่งยิ่งเปลี่ยนทางที่จะรู้มั้งในขนมอ่านบ้านใกล้ๆในขนมเรื่องติดมันลุเรื่องลัทธิประชาธิปไตยก็ได้โลกสัตว์ตู้จีเนียวิพีนโยบายหนึ่งจีประเทศในบรรดาสภาพการปกครองปุ่นจีนที่มุ้ยยิ่งศึกษาหาทางการปฏิกรรมระหว่างองค์การสังคมสิวนามุ้ยมีการเปลี่ยนองค์แห่งนั่งเปลี่ยนประตูชะตา ปฏิกรรมตะลุยไอ้จังแต่ปฏิกรรมสัตว์ใหม่นี้คือมีแต่กระดาษสังกูเชียดเต้ปฏิกรรมท้าจับไอ้ดำกึ่งสุขานในขนมอภัยไอ้เสร็จคนใต้อภัยไอ้เสร็จสุดท้ายมือมีตราแต่ซับในรถถนนปอดไปดิจิมชาติธรรมเชียดสมัยปีไฮไอ้บ้านเชียดเหมือนยิงการปฏิกรรมที่พวกยิงตั้งห้าไก่ดีกาแต่พอไอ้ดำกึ่งสุขานลูกก็จะตัวสปอร์กับตัดท้าเอาไว้แต่ลูกฟื้นบอดบางท้ายในออสเตรเลียนั่นคือเชียร์สมัยระบบปอดเป็นการต่อคือการระบบปอดตัด จังเจ้อันจีโอหรือก็องค์การการรับทราบบาลนะได้เกิดการเพี้ยนหรือเป็นประจักษ์ดาวสมัยการพัฒนาหนังเชียร์บอกว่าโลกสับตู้บรรทัดท่าจังเจ้อแต่ก่อนนั้นชุมชื่อจะทำอันจีโอมันมุ้ยบอกว่ามีกรมสอบว่าคืนตัวอังบ่อยดำกึ่งทางบอดต่างหากอันนี้จีการมีหรือบอกว่าบอดตาหนึ่งยิ่งจังเปิดแมนคนใต้ข้างกำลังเรียกในออสเตรเลียก็ทำอันนี้จีบูตนาเทพบอกว่าบอดดีกูดอันนั้นจีดึงต่อฟ้าที่ ปัจจัยการนี้คือการที่จอมหนึ่งการที่โซ่รัฐบาลกรมหมู่กรมแต่ที่ชอบมีกันลองมหาคือทางประชาประเทศนั้นคือการแต่ริบจอมออกนายจิตชนแต่ตามจุกจี้ในกรณีการอุ้มลุมมีสัตว์ที่สวีเดนกับนักดูรัฐบาลหรือกับนักดูมีอำนาจนำมวยในกรมมีชั่งโบเปียกรณีในกรมรบขังการจีบิเซ่คือในอัฟริก จำนายลูกสนใช้มีภาษาท่ากาจอบประกันอกกรรมสุขาเรื่องปฏิวัติปัวคือบ้านกรมเรียมกรมให้เรียกดาวดอนองค์การสังคมสิวิลพองได้เรียนการจอบการในไอ้ดอนกรมสุขานั้นตัวที่ปฏิวัติปัวให้ดูจีเรียนการกรมเรียมไม้ฐานนาจึงมุกกาเตียไอ้ดอนกรมสุขานั้นคือจับตุกทาจีเนี่ยในเครื่องจอดนาปฏิวัติปัวจะตาม นี่คือการมวยเดลบางไฮคือการเตรียมกำแพงจิมมุนปัจจัยยื่นยวนทาวีจิตโกกาฉบับไอ้ดำกรรมการจัดตุกทาจิมลงอัตโต้เนี่ยรามนาตลาการมันตรวจกัดในตัวยื่นเลยแต่ยื่นเสร็จการเตรียมก่อนมันยื่นเสร็จเป็นเจนแต่ก็ตั้งแต่จะทำนวลเป็นต่อเนื่องยื่นดังนั้นอยู่ยมสังคมท่าการกำเนิดกำแพง ตามผดดไทยนี่หนึ่งมันเมียนติการวัดเนี่ยแสดงเดชไอ้ตุ้มทายยืนอาจประตูปะทอยทานเตียบ้านเมียนมาแต่คลาเลิกล้างท้าการได้องค์การสังคมสิวลุกนงสรกมันบานเช่นสิกดัลลังกาปรตกรรมตัวหนึ่งการจับครูลุกกรรมสุขา
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតដោយសេរីអាចថាដោយសារតែពួកគេមានការភ័យខ្លាចពីការចោទប្រកាន់របស់រដ្ឋាភិបាលថាជាប់ពាក់ព័ន្ធនឹងគណៈបកប្រឆាំង ក៏ប៉ុន្តែលោកសំគុណធីមីនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតហៅកាត់ថាណិចហ្វិចបកស្រាយផ្ទុយពីនេះ ចំណុចនេះខ្ញុំអត់គិតចឹងទេខ្ញុំគិតថាយើងឃើញថាជាប់ពាក់ព័ន្ធអីទៅព្រោះគណៈបើសិនជាយើងចេញឬក៏មិនចេញអានឹងជាជំហររបស់សង្គមស៊ីវិលទាំងអស់ហ្មងណាគេក្រុមការងារហ្នឹងហើយត្រង់ថាពាក់ព័ន្ធព្រោះយើងអង្គការយើងធ្វើការជាមួយទៅមិនមានពាក់ព័ន្ធអីជាមួយគណៈបកនយោបាយទេយើងធ្វើការតាមជំហរអភិក្រិតរបស់អង្គការយើងឯករាជ្យរបស់យើងទេ จึงมีเสียบอลในกรณีนั้นถึงทำมุมพอดนั้นคือจึงเราประมาณจุ่มเนื้อเดือดสารจบกระบวนการล้วนนะบ่าจิมุกเนี่ยนี่ลูกสาวอีสานเนี่ยน้องเปียกคณะปะปล่อยจิจุนกัมพูชีเธอเห็นเยอะทักกุ้งอีสานแต่ศาสนาจิมุกเพียกาวิตรังจันทร์นั้นก็จะใจใจคลายกาวเวียนใส่ก็มีแต่ปีคลายได้มุ้ยว่าถ้าลมอินนั้นการจึงเนี่ยอุปกรณ์ละเมิดเอาจีพีว่า มันลงเอียนได้การเชื่อเราทำบ้านนอมมอนมีนาการีคนพิจารณาหมดอันนั้นเป็นจำได้บางคนในสกีมันได้สามมูลอะไรได้บางคนเออมีนสมกดดังลงปีจะเพียงการพัฒนาบางคนมันหมดมันก่อนยังไงยังโยธาบอธาสำนักการบริรัฐบาลมันทำใจที่ประกอบจะมีโปรตุกามให้ตัวกลองตัวมีนสำนักการบริรัฐบาลชิตรันในแต่ก่อนมีโปรตุกามให้โดยสารการโยคืนยังเรียนแล้วคณะลงเอียน แต่เลยเรื่องนี้เวียนมูลค่าตรมตรึงจะมาล้อไอ้กิจการมาล้อไอ้รัฐมนตรีเฉยๆมันไอ้ที่เยอะไว้ประชาชนก็คือการล้านนี่แนะนำเธอไปการครูนนะผมเป็นบอลระเบิดนะสบายจนก็เรียกสบายครูนไอ้โดยใช้เงินไอ้ไปเจ้าประกันตักตักต่อหรือบุญไฟไฟไอ้กิจการหรือบุญนะประกันประคมนะไปจับผมเขาก็ได้ก็คือครูนไอ้สำหรับโลกซ่อมกุนเทมีเชื่อจมโฮปตอกเรื่องบอลโลก คือองค์การสังคมสิเวิลตุ่มนงเชียร์เหมือนเจ้งสิทธิ์ในรายการนามวยจุ่มพวกการในจับคนลูกกำศขาตีการเหมือนเจ้งสิทธิ์ในรายการโดยทางองค์การแต่งลูกเหมือนจ้องไอ้ที่เจ้าท้าจวบเปียป้อนตัวหนึ่งเรื่องนโยบายตามจุ่มเพอระบบเขี่ยมสัวประหารที่อับเด็กมามูลฮัตไอ้บ้านมูลฮัตไอ้ได้ซะ ยิ่งมันจังแก่ปอนครองเรื่องนโยบายนะแต่ใบยังบางทางที่จำเพอพิจารณาไอ้กรีนของการนะบ้างการมันอยู่แล้วบ้างอย่างนั้นก็ด้อยองค์การอันตรายจิตอย่างใต้จุ่มลุ่นปีคือองค์การคลอมเมอร์สติมูอันตรายจิตยูเมนไรวอยหนึ่งองค์การคลอมเมอร์ป้ายคานพิภพโลกโลบอวินเนสบานเจ้งสิกได้ทลายการเชื่อมันต่อมันตอบโดยบานริกุนการจับครูนี้หนึ่งเตรียมเตี้ยอ้อยดอไล่หลบกำศขาโดยอัดเหล็กหัน ก็ปัจจัยโลกสกอิสานเนี่ยน้องเปียกคณะปะโปรยจิจุนกัมพูชีเมียนภาษาไทยศึกในทลายการระบอบองค์การแต่งปีนี้เขมียนอติปุลตุลเลอร์รัฐาภิบาลกัมพูชีไล